ការ២ក្នុងខែកញ្ញាគឺជាខែដែលกองតัพរុស្សីឆ្លັບច្រានបំផុតនៅក្នុងប្រទេសអ៊ុក្រែនក្រសួងមន្ត្រីអាមេរិកបាននិយាយថានៅក្នុងខែកញ្ញាគឺជាខែដែលមានអ្នកឆ្លັບច្រានបំផុតសម្រាប់กองតัพរុស្សីនៅក្នុងប្រទេសអ៊ុក្រែនជាមួយនឹងការប្រយុទ្ធដ៏ខ្លាំងក្លានៅភេរកកើតបានជំរុញឲ្យមានអ្នកឆ្លັບនិងរបួសនៅក្នុងกองតัพរុស្សីបានកើនឡើងដល់ជាង60ម៉ឺននាក់ចាប់តាំងពីសង្រ្គាមបានចាប់ផ្តើម មន្ត្រីអាមេរិកបានចាត់ទុកចំនួនអ្នកស្លាប់និងរបួសទីនេះទៅនឹងសង្គ្រាមដ៏ខូខៅបំផុតមួយដែលទាំងអ៊ុយក្រែននិងរុស្ស៊ីមានគោលបំណងធ្វើឲខខានជាអតិបរមាដល់គោលបំណងរបស់ខ្លួនកោដៅគឺដើម្បីធ្វើឲ្យសមត្ថភាពយោធារបស់សត្រូវចុះខ្សោយហើយបំ bài ឆន្ទៈដើម្បីបន្តការប្រយុទ្ធអ្វីបើមានការខាត់បងយ៉ាងធ្ងន់ធ្ងរក៏ដោយក៏กองកម្លាំងរុស្ស៊ីនៅតែមានការរឹតចម្រើនយឺតៗនៅក្នុងតំបន់ដុនបាសជាពិសេសនៅភូមិការតអ៊ុយក្រែននៅក្នុងរយៈពេលប្រហែលខែគន្លងនេះ នេះបើយោងតាមការវិតម្លៃរបស់សាស្រ្តអាមេរិកទតិភាពនៃការធ្វើសង្គ្រាមនេះត្រូវបានទាហានរុស្ស៊ីហៅថាជាម៉ាស៊ីនកិនសាច់មនុស្សដោយក្រុមមេបញ្ជាការរុស្ស៊ីហាក់ដូចមានចន្ទៈក្នុងការលះបង់ទាហានថ្មើរជើងរាប់ពាន់នាក់របស់ខ្លួនដើម្បីសម្រេចបាននៅទឹកដីតូចតោជាបន្តបន្ទាប់មន្ត្រីយោធាចន់ខ្ពស់អាមេរិកម្នាក់ដែលបាននិយាយដល់ដំណើមកបញ្ជាក់ថាវិធីសាស្ត្រនេះគឺជាលក្ខណៈធម្មតានៃយុទ្ធសាស្ត្រយោធារបស់រុស្ស៊ីដែលពួកគេបោះទាហានជាច្រើនចុះទៅទៅក្នុងសមុទ្រពុំដោយមានការស្តេកស្ទើ មកតាមដូចនេះបានគាត់សម្គាល់ផងដែរថាកណៈពេលដែលការខាត់បងរបស់រុស្ស៊ីមានកម្រិតខ្ពស់បំផុតកងកម្លាំងអ៊ុយក្រែនក៏កំពុងប្រឈមទៅនឹងការស្លាប់និងរបួសជាច្រើនផងដែរហើយនេះត្រូវបានគេរំពឹងថានឹងបន្តកាន់តែច្រើនទៀតនៅពេលដែលការប្រយុទ្ធបន្តអូសបន្លាយយោងតាមការប៉ាន់ប្រមាណរបស់សារដ្ឋអាមេរិកចំនួនអ្នកស្លាប់និងរបួសរបស់រុស្ស៊ីបានកើនឡើងដល់ប្រមាណជា61,500000អ្នកដែលក្នុងនោះមនុស្សប្រហែលជា11500000អ្នកត្រូវបានស្លាប់និង5000000អ្នកទៀតបានរងរបួសធ្ងន់ធ្ងរឬពិការភាព មន្ត្រីអ៊ុយក្រែនមានការសម្ងាត់យ៉ាងខ្លាំងអំពីចំនួនតិហ៊ានអ៊ុយក្រែនដែលបានស្លាប់សរុប3តែការជួលមនុស្សដល់ដៃគូអាមេរិករបស់ខ្លួនក៏ដោយទំបីជាអ្នកកដោយមន្ត្រីអាមេរិកបានបញ្បានប្រមាណថាអ៊ុយក្រែនបានរងគ្រោះជាងពីកដាលនៃអ្នកស្លាប់និងរបួសរបស់រុស្ស៊ីដោយតិហ៊ានអ៊ុយក្រែនជាង57,500នាក់ត្រូវបានសម្ឡាប់និងប្រហែលជា25,000នាក់បានរងរបួសមកទល់ពេលនេះមន្ត្រីរងនេះបានផ្ដល់ទួលេជ្លៈសម្រាប់ការស្លាប់និងរបួសរបស់តិហ៊ានរុស្ស៊ីនៅក្នុងខែកញ្ញានេះទេប៉ុន្តែបានវិជ្ជថា រុស្ស៊ីជាខែដែលមានកងតោបស្លាប់ច្រើនបំផុតសម្រាប់កងកម្លាំងរបស់ទីក្រុងមូស្គូអ្នកវិភាគយោធាអាមេរិកនិងអង់គ្លេសបានប៉ាន់ប្រមាណថាការស្លាប់នៅក្នុងរបបរបស់ទីហ៊ីនរុស្ស៊ីជាមធ្យមមានលើសពី1200នាក់នៅក្នុងមួយថ្ងៃដែលលើសពីកំណត់ត្រាប្រចាំថ្ងៃដែលបានកត់ត្រានៅក្នុងខែឧសភាផ្ទុយបើមានការខាតបង់យ៉ាងសន្ធឹកសន្ធាប់ទាំងនេះក៏ដោយក៏រុស្ស៊ីកំពុងជឿនរើសទីហ៊ីនថ្មីពី25000នាក់ទៅ30000នាក់នៅក្នុងមួយខែដែរស្ទើរតែស្មើទៅនឹងចំនួនទីហ៊ីនដែលបានបាត់បង់នៅក្នុងសមរភូមិជាប្រចាំ នេះបើយោងតាមមន្ត្រីអាមេរិកការជ្រើសរើសយុទ្ធាឥតឈប់ឈរនេះអាចអនុញ្ញាតឲ្យរុស្ស៊ីបញ្ជូនទាហានជាបន្តបន្ទាប់ទៅលើតេហានដែលបានបាត់បង់របស់ខ្លួនដើម្បីវាប្រហារទៅលើតំបន់ការពាររបស់អ៊ុយក្រែននិងទម្លុះខ្សែលេណដ្ឋានរបស់អ៊ុយក្រែនសហរដ្ឋអាមេរិកបានគាត់សម្គាល់ថាប្រតិន្យាតបដៃរុស្ស៊ីលោកវ្លាឌីមៀពូទីនកំពុងព្យាយាមចេះវាងកាចល័តកងទ័ពត្រង់ទីធំដែលអាចបង្កឲ្យមានភាពចលាចលនៅក្នុងស្រុក ដើម្បីចេះវៀងបញ្ហាទីនេះរុស្ស៊ីបានផ្ដាល់នៅប្រាក់រង្វាន់ធំនឹងការលើកទឹកចិត្តផ្នែករញ្ញធូបផ្សេងទៀតដើម្បីតេទៀងអ្នកជ្រើសរើសដោយស្ម័គ្រចិត្តមន្ត្រីជាន់ខ្ពស់មន្ត្រីបញ្ជាការបានអត្ថាធិប្បាយថាយើងកំពុងតាមដានយ៉ាងដិតដាល់នៅរយៈពេលដែលលោកពូទីនអាចអាចបាននៅវិធីសាស្ត្រទីនេះដោយមិនចាំបាច់ញៀកទៅរកការចាត់វិធានការហៅបរដ្ឋឲ្យចូលបម្រើយោធាដោយកំហិតនៅក្នុងកាតព្វកិច្ចយោធាទេ ចំណទួនអ្នកស្លាប់ក្នុងរបបរបស់រុស្ស៊ីបានកើនឡើងនៅខ្នងឡុងពេលការវិប្រហារពីមុនជាពិសេសនៅក្នុងទីក្រុងអឌីវីកាក្នុងឆ្នាំនេះនៅនៅបាក់ម៉ូតឆ្នាំ2023ហើយការប្រយុទ្ធគ្នានេះបានកាត់ឡើងអស់រយៈពេលជាច្រើនខែផ្ទុយទៅវិញការកើនឡើងនៅក្នុងខែកញ្ញាគឺពាក់ព័ន្ធទៅនឹងកិច្ចកត់ខំប្រឹងប្រែងដ៏ខ្លាំងក្លាក្នុងការប្រមូលផ្ដុំដើម្បីឈានទៅមុខតាមខ្សែបន្ទាត់ជួរមុខនៅក្នុងរបន់ដូនេតភីជាំការតអ៊ុយក្រែនខណៈពេលដែលកំពុងការពីប្រឆាំងទៅនឹងការលុកលុយរបស់អ៊ុយក្រែនចូលទៅក្នុងដំបន់ខើរបស់រុស្ស៊ីផងដែរ នៅក្នុងរំណៈការនៃចំណុចនេះកងកម្លាំងរុស្ស៊ីបានបដាការវិប្រហារម្ដងហើយម្ដងទៀតជាមួយនឹងអង្គភាពថ្មើរជើងតូចៗដែលបដោតទៅលើដំបន់ដែលតូចចង្អៀតមន្ត្រីជាន់ខ្ពស់មន្ត្រីបញ្ជាការនបានហៅទៅតិទិភាពនេះថាជាការបង្កើបប្រតិយាកាសដែលសម្បូរទៅដោយកលដៅសម្រាប់អ៊ុយក្រែនដែលធ្វើឲ្យកងកម្លាំងអ៊ុយក្រែនកាន់តែមានភាពយឺតយ៉ាវក្នុងការកំណត់គោលដៅនិងវិប្រហារទៅលើទីហានទីនោះប្រកបដោយប្រសិទ្ធភាព យុទេសាររបស់រុស្ស៊ីក្នុងការបន្តជាដំណាក់កាលនៃតបថ្មើជើងចូលទៅក្នុងសមរភូមិគឺបញ្ហាពីគុណសម្បត្តិចម្បងមួយរបស់ពួកគេពលគឺចំនួនប្រជាជនដរចរានរបស់ខ្លួនក្នុងការបន្តទៅកាន់សមរភូមិជាមួយនឹងចំនួនប្រជាជន146លាននាក់រុស្ស៊ីមានអត្ថប្រៀបជាងក្នុងការជ្រើសរើសយោធាប្រៀបធៀបទៅនឹងចំនួនប្រជាជនអ៊ុយក្រែនទោះបីជាជាណាក៏ដោយចំនួនអ្នកស្លាប់បាត់បង់ជីវិតដរចានបានបង្ខំឲ្យរុស្ស៊ីបញ្ជូនទាហានដែលជ្រើសរើសថ្មីទៅកាន់ជួរមុខយ៉ាងឆាប់រហ័សដាច់រឿយៗមានការវឹកវល់តិចតួចបន្ត នៅក្នុងការប िव ាត់ដាច់ដាលាច់មួយនៅថ្ងៃទី9និងថ្ងៃទី10ខែតុលាកងកម្លាំងអ៊ុយក្រែនតាមសេចក្តីរាយការណ៍បានបោសការវិប្រហារដោយជោគជ័យទៅលើកន្លែងផ្ទុកជំនាន់ខ្នោះគ្មាននុកបាកសាហេតនៅក្នុងទីក្រុងក្រាសណូដានិងឃ្លាំងអាវុធនៅមូលដ្ឋានតបអាកាសខានស្កាយាក្នុងសាធារណរដ្ឋអឌីយ៉ាយោងតាមអក្សរសនាទីការអ៊ុយក្រែនកងទ័ពជើងទឹកអ៊ុយក្រែននិងសេវាសន្តិសុខអ៊ុយក្រែន SBU បានកំណត់គោលដៅទៅលើទីតាំងផ្ទុកជំនាន់ខ្នោះគ្មាននុកបាកសាហេតរបស់រុស្ស៊ីនៅចិត្តអុកទីយ៉ាបស្គីក្នុងដំបងក្រាសណូដា យុនហ្គតមីនូបាគប្រហែលជា400គ្រឿងត្រូវបានគិរីកាថាត្រូវបានដ사ຕົកនៅក្នុងទីតាំងនោះបន្ទាប់ពីការវិប្រហាការផ្ទុះជាបន្តបន្តបានកើតឡើងហើយវីដេអូកាលពីថ្ងៃទី10ខែតូឡាក៏បានបង្ហាញពីភ្លើងរត់មួយនិងការផ្ទុះបន្ថែមទៀតនៅជិតទីតាំងនោះមន្ត្រីនៅក្នុងតំបន់ក្រាសណូដាបានសារភាពថាផ្ទះនិងឃ្លាំងជាច្រើនដែលនៅជិតទីក្រុងអុកធីយ៉ាបស្គីត្រូវបានរង្កាស់គោកខាតដោយការវិប្រហាដោយយុនហ្គតមីនូបាគរបស់អ៊ុយក្រែន អ្នកជំនាញអន្តរជាតិអ៊ុយក្រែនក៏បានទីការដែលថាកាលពីថ្ងៃទី10ខែតុលាប្រតិបត្តិការយន្តហោះគ្មានមនុស្សបើកមកពីសេវាសម្ន្តជិកអ៊ុយក្រែន SBU នាយកដ្ឋានសើបការយុធារបស់អ៊ុយក្រែន JUR និងកងកម្លាំងប្រតិបត្តិការពិសេស ASO បានវិប្រហាទៅលើក្លាំងស្តុកអាវុធនៅមូលដ្ឋានតបអាកាសខានស្កាយានៅក្នុងទីក្រុងអឌីយ៉ាហើយមូលដ្ឋានតបអាកាសនេះគឺសម្រាប់ទទួលយន្តហោះចម្បាំងរុស្ស៊ី Su34 និង Su27 យោងតាមប្រភពអ៊ុយក្រែនយន្តហោះរុស្ស៊ីចំនួន57គ្រឿងរួមទាំងកប៉ាល់អន្តរជាតិគឺមានវត្តមាននៅក្នុងមូលដ្ឋាននេះនៅពេលដែលកងវិប្រហារបានកាត់ឡាងហើយមូលដ្ឋានតបអាកាសនេះគឺជាទីតាំងដ៏សំខាន់មួយដែលត្រូវបានប្រាស្រ័យដោយកងកម្លាំងរុស្ស៊ីសម្រាប់ចាក់សាំងយន្តហោះនៅក្នុងឡុងពេលវិប្រហារទៅលើទីតាំងជាមុខនិងទីតាំងទីប្រជុំជនរបស់អ៊ុយក្រែនកងកម្លាំងអ៊ុយក្រែននៅតែកំពុងវិលម្លាយពីតំបន់ពេញលែងក្នុងការខោចខាតដែលបង្កឡើងដោយមូលដ្ឋានតបអាកាសខានស្កាយា ហើយគេនៅមិនទាន់អាចបញ្ជាក់បានទេថាតើមានយន្តហោះរុស្ស៊ីណាមួយត្រូវបានវាប្រហារឬយ៉ាងណានោះទេប្រភពរុស្ស៊ីបានចែករំលែកវីដេអូនៃយន្តហោះគ្មាននលបើករបស់អ៊ុយក្រែនបានវាប្រហារទៅលើអាកាសស្ថានឋានហើយបានបញ្ជាក់ថាមូលដ្ឋានតបអាកាសពឹកពើទី272ដែលជាផ្នែកមួយនៃសាលាអាកាសជយធានៅក្នុងតំបន់ក្រាសណូដាគឺឈោះជើងនៅទីតាំងនោះ កងកម្លាំងរុស្ស៊ីពឹងផ្អែកយ៉ាងខ្លាំងទៅលើយន្តហោះគ្មានមនុស្សបើកសម្រាប់ការវិប្រហារទៅលើទីប្រជុំជននិងទីក្រុងនានារបស់អ៊ុយក្រែននៅតាមជួរមុខនិងខាងក្រោយនិងបានបាញ់កម្ពើកទំមប្រហែលជាជាង១ម៉ឺនគ្រាប់ជារៀងរាល់ថ្ងៃនៅតាមទីតាំងជួរមុខនៅក្នុងខែកញ្ញាឆ្នាំ2024កងកម្លាំងអ៊ុយក្រែនក៏បានកំណត់គោលដៅដោយជោគជ័យទៅលើឃ្លាំងរំសេវនៅក្នុងរ្បន់ធ្វើរួមទាំងឃ្លាំងអុកទីយ៉ាបស្គីនិងថររ៉ផេតក៏ដោយជាឃ្លាំងរំសេវទីខូរ៉េតនៅក្នុងរ្បន់ក្រស្ណូដាផងដែរ លកនេះទៀតកាលពីថ្ងៃទី8ខែតុលាកាវិប្រហាររបស់ថូមីទីតបានវិប្រហារទៅលើទីតាំងផ្ទុកមីស៊ីលនិងក្របរំសែវរបស់រុស្ស៊ីនៅក្នុងទីក្រុងខារាឆេវក្នុងតំបន់ប្រីយ៉ានដោយបានបំផ្លាញអគារស្តុកទុករាប់សិបគណងទូភ្លៅដែកផ្ទុកក្របរំសែវមីស៊ីលនិងយន្តហោះគ្មានមនុស្សបើ។គណៈពេលដែលការវិប្រហារតាមអាកាសនេះអាចនឹងមិនផ្លាស់ប្តូរខ្លាំងដល់យុទ្ធសាស្ត្រយោធាទាំងមូលរបស់រុស្ស៊ីក៏ដោយកាវិប្រហារបន្តទៅលើក្លាំងរំសែវក្នុងប្រទេសរុស្ស៊ី។ អាចបញ្ខំឲ្យមីទទួលនំយុធារស៊ីកើតឡើងវិញនៅប្រព័ន្ធដឹកជញ្ជូននិងជំនួយរបស់ពូកេការវិលមុខម្តងហើយម្តងទៀតបែបនេះអាចទីមតីឲ្យមានការរៀបចំឡើងវិញនឹងការបែងចែកធនធាននៅក្នុងតំបន់ខាងក្រៅដែលអាចធ្វើឲ្យរះស្ទះដល់ប្រតិបត្តិការដឹកជញ្ជូនដ៏ធំតែបច្ចុប្បន្នកម្ពុជាមានប្រសិទ្ធភាពក្នុងការគ្រប់គ្រងដល់សង្គ្រាមនៅអ៊ុយក្រែនការដកការរឹតបន្តឹងទៅលើការប្រាស្រ័យអាវុធរបស់ប្រទេសលោកខាងលិចរួមជាមួយនឹងការបន្តពង្រឹងសមត្ថភាពវិប្រហាររយៈចម្ងាយឆ្ងាយរបស់អ៊ុយក្រែន អាចធ្វើឲ្យកងទ័ពអ៊ុយក្រែនអាចទាញយកភាពងាយរងគ្រោះទីនេះឲ្យកាន់តែមានប្រសិទ្ធភាពមុនពេលរុស្ស៊ីអាចអនុវត្តវិធីនានាតបតការវិប្រហាទៅលើគ្រឿងបរិຫານនានានៅក្នុងប្រទេសរុស្ស៊ីអាចប៉ះពាល់យ៉ាងខ្លាំងដល់ប្រតិបត្តិការវិលុកនៅទូទាំងតំបន់ចំនួនប្រសិនបើកងកម្លាំងអ៊ុយក្រែនមានទុនទានមានសមត្ថភាពនិងការអនុញ្ញាតឲ្យអនុវត្តយុទ្ធនាការបែបនេះត្រង់ទីធំទៅលើផោះភីនិងហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងរបស់រុស្ស៊ី